សូមជម្រាបសួរបងប្អូនជនរួមជាទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់លោកអានអ្នកខ្ញុំឈ្មោះជាសុភ័ក្រជាអគ្គនាយកនៃផ្សារទំនើបសូយ៉ាសន្តិភ័ណ្ឌនិងជាទូតសុឆន្ទៈភាពជាអ្នកដឹកនាំឆ្នាំ2019ចាក្នុងឱកាសឆ្នាំថ្មីឆ្នាំ2020នេះអ្នកខ្ញុំមានសារខ្លីៗចំនួន3ដើម្បីផ្ញើជូនដល់បងប្អូនជនរួមជាទាំងអស់ជាពិសេសគឺយុវជនយុវនារីក៏ដូចជាសិស្សានុសិស្សទាំងអស់ចាសារទី1ដែលអ្នកខ្ញុំចង់ផ្ញើជូនបងប្អូនគឺខ្ញុំចង់ឲ្យបងប្អូនធ្វើជាមនុស្សដែលមានក្តីសុបិនចាជាការប៉ុណ្ណាអ្វីៗនៅលើលោកនេះក្រៅពីធម្មជាតិខ្ញុំគិតថាសិស្សសិនតែបង្កើតឡើងដោយសារមនុស្សទោះយ៉ាងដូចជាប្រាសាទអង្គរវត្តដែលជាបេតិកភណ្ឌពិភពលោកដ៏អស្ចារ្យហើយក៏ដូចជាអគារធំៗដ៏ស្កឹមស្កៃដូចជាអគារផ្សារទំនើបសូយ៉ានេះជាដើមចាហើយនឹងទស្សនវិជ្ជាជាច្រើនទៀតដែលបងប្អូនបានឃើញនៅក្នុងវីដេអូឃ្លីបនេះគឺសិស្សសិនតែបង្កើតឡើងដោយសារមនុស្សរួមទាំងបច្ចេកវិទ្យាដែលយើងកំពុងតែប្រើប្រាស់នេះផងដែរចាសសិស្សសិនតែបង្កើតឡើងដោយសារការសម័យសម័យរបស់មនុស្សដូច្នេះដើម្បីបង្កើតបាននូវភាពអស្ចារ្យគឺមនុស្សត្រូវតែហ៊ានសម័យហ៊ានសម័យសម័យហ៊ានសុបិនខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គឺទៅចាប់តាមពីការហ៊ានសុបិនហ៊ានសម័យសម័យហើយជឿជាក់ថាយើងអាចធ្វើវាបានសារទី2ដែលនេះខ្ញុំចង់ផ្ញើជូនទៅបងប្អូនជូនជូនទាំងអស់គឺខ្ញុំចង់ឲ្យបងប្អូនធ្វើជាមនុស្សដែរមានសកម្មភាពហើយចាស់ស្ដាយណាស់បើសិនយើងមានតែក្តីសុបិនសម័យសម័យប៉ុន្តែគ្មានសកម្មភាពចាស់ស្ដាយទេនោះអាក្តីសុបិនហ្នឹងគឺមិនអាចខ្លាយទៅជាការប៉ັດបានទេដូច្នេះដើម្បីឲ្យក្តីសុបិនរបស់យើងខ្លាយទៅជាការប៉ັດបានគឺទាមទារចាំបាច់ត្រូវមានសកម្មភាពសូមបងប្អូនប្រើប្រាស់នៅទេពកោសល្យរបស់ខ្លួនប្រើប្រាស់នៅភាពប៉ិនប្រសពក៏ដូចជាគំនិតឆ្នៃប្រឌិតដែលបងប្អូនមកសម័យសម័យទាំងអស់នោះហើយខិតខំប្រឹងប្រែងដាក់ញាចិត្តធ្វើម៉េចដើម្បីឲ្យក្តីសម័យនោះខ្លាយទៅជាការប៉ັດចាអញ្ចឹងខ្ញុំជឿជាក់ថាអ្វីៗទាំងអស់គឺចាប់ផ្ដើមពីយើងទាំងអស់គ្នាចាប់ផ្ដើមពីយើងខ្លួនឯងដើម្បីអាក្តីសម័យឆាយទៅជាការប៉ັດការប្រាជ្ញាចិត្តការខិតខំប្រឹងប្រែងការតស៊ូមិនបោះបង់ទោះជាឧបសគ្គយ៉ាងណាក៏ដោយក៏យើងនៅតែត្រូវតែខិតខំប្រឹងប្រែងបន្តទៀតរហូតដល់យើងទទួលបានជោគជ័យចា៎ហើយសារទី3ដែលនាងខ្ញុំចង់ផ្ញើជូនដល់បងប្អូនជនរួមជាទាំងអស់គឺយើងត្រូវតែធ្វើជាមនុស្សដែរមានទំនួលខុសត្រូវចាមានក្តីសម័យមានសកម្មភាពឲ្យมันគ្រប់គ្រាន់ទេជាពលរដ្ឋខ្មែរមួយរូបយើងត្រូវមានទំនួលខុសត្រូវទៅលើខ្លួនឯងទៅលើគ្រួសាររបស់យើងនិងទៅលើសង្គមជាតិទាំងមូលចាចាប់តាំងពីការគោរពវិន័យចាប់តាំងពីការធ្វើជាមនុស្សដែលមានសីលធម៌មានគុណធម៌ចាគោរពច្បាប់ចរាចរណ៍ការចូលរួមថែរក្សាបរិស្ថានសម្អាតទីក្រុងលក្ខណៈសតើជាសកម្មភាពមួយដែលបង្ហាញអំពីការទទួលខុសត្រូវរបស់យើងចំពោះខ្លួនឯងចំពោះគ្រួសារនិងចំពោះសង្គមជាតិហើយខ្ញុំជឿជាក់ថាយើងទាំងអស់គ្នាសតើអាចខ្លាយទៅជាអ្នកដឹកនាំបានយើងទាំងអស់គ្នាសតើអាចខ្លាយទៅជាអ្នកមានបានវាអាស្រ័យទៅលើសកម្មភាពនិងការទទួលខុសត្រូវរបស់យើងគ្រប់គ្រួសារចា៎ជាសរុបរួមមកខ្ញុំមានសារ3នេះដើម្បីផ្ញើជូនទៅបងប្អូនជនរួមជាទាំងអស់ទី1គឺត្រូវហ៊ានសុបិនទី2ចាមានសកម្មភាពនិងទី3មានទំនួលខុសត្រូវហើយខ្ញុំជឿជាក់ថាបើសិនជាបងប្អូនមានសុបិនហើយមានសកម្មភាពហើយនិងមានការទទួលខុសត្រូវទៀតខ្ញុំជឿជាក់ថាឆ្នាំ2020គឺជាឆ្នាំមួយដែលប្រកបទៅដោយភាពជឿជាក់និងលទ្ធផលក៏ដូចជាភាពជោគជ័យដែលបងប្អូននឹងសម្រេចបានជាក់ជាមិនខានអញ្ចឹងឆ្នាំឆ្នាំថ្មីនេះដែរខ្ញុំសូមជូនពរដល់បងប្អូនជនជាតិទាំងអស់ចាទាំងយុវជនយុវនារីក៏ដូចជាសិស្សានុសិស្សទាំងអស់ចាសូមឲ្យទី1មានសុខភាពល្អចាហើយទី2មានសុខភាពទៀងទាត់ពេលធ្វើដំណើរនិងទី3ទទួលបានជោគជ័យទាំងការងារជោគជ័យទាំងជីវិតគ្រួសារចាសូមអរគុណដើម្បីទទួលបានកតេបដិតកាន់តែល្អអស្ចារ្យសូមអានសិភើភាពជាអ្នកមានកំពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ